បាទសូមគោរពជំរាបសួរបងប្អូនពូមីងអ៊ំប្រុសអ៊ំស្រីទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់នាំអារម្មណ៍បងប្អូនមកទស្សនាអំពីការងារសូនរូបមួយបាទគឺការសូនរូបពីដើមពោធិ៍ផុសលើជញ្ជាំងក្រោយបល្ល័ង្កព្រះបាទហើយការងារនេះដែរបានធ្វើឡើងនៅផ្ទះបងមួយកន្លែងម្ដុំព្រៃថ្លឹងជិតផ្សារទំនើបពីអន3រាជធានីភ្នំពេញយើងនេះបាទដូចនេះដើម្បីដឹងថាដើមពោធិ៍ផុសពេលដែលធ្វើរួចនិងលាបពណ៌រួចមានរូបរាងយ៉ាងណានោះសូមបងប្អូនបន្តការទស្សនាវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នាបាទជាពិសេសសូមអរគុណទៅដល់បងប្រុសម៉ៅការសំណងនៅទីនោះដែលធ្វើការតំណែងតំណងមកកាន់ពេកនិង channel ខ្ញុំបាទក៏ដូចជាបងប្រុសបងស្រីម្ចាស់ផ្ទះដែលយល់ព្រមទទួលយកសេវាកម្មធ្វើដំពូផុសនេះសូមឲ្យបងទាំងអស់គ្នារកទទួលទានកាន់តែមានបានសុខភាពល្អសំណាងល្អគ្រប់ពេលបាទហើយសម្រាប់បងប្អូនពូមីងអ៊ំប្រុសអ៊ំស្រីដែលចាប់អារម្មណ៍ខាងផ្នែកគំនូរចម្លាក់ឬគំនូរផុសដូចក្នុងវីដេអូនេះសូមបងប្អូនទំនាក់ទំនងមកកាន់ page ឬក៏ channel របស់ខ្ញុំបាទដោយគ្រាន់តែ comment ក្រោមវីដេអូនេះឬក៏ឆាតចូល page ឬមួយទៀតអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលបានដាក់នៅក្នុងវីដេអូនេះផ្ទាល់ក៏ដូចជានៅក្នុង description ផងដែរបាទហើយកុំភ្លេចជួយចុច follow ឬ like page សម្រាប់ Facebook page ហើយនឹងជួយចុច subscribe និងដាក់រូបបណ្ដឹងឲ្យ channel ខ្ញុំអ្នកមួយផងសម្រាប់ YouTube channel បាទដើម្បីទទួលបានវីដេអូថ្មីទាក់ទងនឹងការគូររូបភាពផ្សេងចម្លាក់ផ្សេងដែលខ្ញុំធ្វើការបង្ហោះបន្តទៀតបាទហើយក៏សូមអរគុណដល់បងប្អូនដែលតែងតែជួយគាំទ្រដោយការចុច like ចុច share និងទទួលយកសេវាកម្មគូរគំនូរចម្លាក់ពីពេកខ្ញុំបាទនេះសូមឲ្យបងប្អូនសុខសប្បាយរកទទួលទានកាន់តែមានបានទាំងអស់គ្នាសុខសុវត្ថិភាពគ្រប់ពេលវេលាបាទបងប្អូនទាំងអស់គ្នាដើម្បីដឹងថាគំនូរផុសដំពោធ្វើពីស៊ីម៉ង់នៅពេលដែលធ្វើហើយលាបពណ៌ហើយមានរូបរាងយ៉ាងណានោះសូមបងប្អូនបន្តការទស្សនាវីដេអូនេះដល់ចប់ទាំងអស់គ្នាបាទអរគុណច្រើនបាទ